Tao sasna Islam kư chia sasna dal bong ko no phi ra vak kam men rư te. Na, pi pru min mate ra bong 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 ra bong chi chran kư tang tai chaut mo kan sasna Islam baip ni. Chang dang kan tai chwa tam dan chi mu nang jung nang min sai chum ngol chun te kan bong bong ra bong yang tu ok ni. Assalamualaikum warahmatullahi wabarakatuh. Salam hormat te kan bong bong ra bong yang tu ok ni. វត្តឡាមជុំគ្នានៅចំណេះដឹងខ្លីអំពីសាសនាអ៊ីស្លាមរបស់យើងនៅក្នុងថ្ងៃនេះផងដែរខ្ញុំសូមលើកយកនៅប្រធានបទដ៏ខ្លីមួយដើម្បីចែករំលែកទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាដែលប្រធានបទនោះយើងនិយាយបោះស្រាយតាក់ទងទៅនឹងតើសាសនាអ៊ីស្លាមគឺជាសាសនាបង្កនៅភារវកម្មឬក៏សាសនាជ្រុលនិយមមែនឬទេណាដូច្នេះសង្ឃឹមថាបងប្អូនរបស់យើងទាំងអស់គ្នាយើងស្ដាប់ ហើយបើកចិត្តឲ្យទូលាយណាលោកបងប្អូននឹងដឹងថាសាសនាអ៊ីស្លាមគឺជាសាសនាប្រភេទណាសាសនាអ៊ីស្លាមគឺជាសាសនាដែលមានវប្បធម៌និងអរិយធម៌ខ្ពង់ខ្ពស់ណាសាសនាអ៊ីស្លាមគឺបង្រៀនមនុស្សឲ្យចេះអាណិតអាសូរអាណិតស្រឡាញ់គ្នាមិនបង្កជម្លោះគ្នាមិនរាប់គ្នាជាសត្រូវ ណាសាសនាអ៊ីស្លាមគឺជាសាសនាដែលសន្តិភាពណាគឺជាសាសនាដែលអំពាវនាវមនុស្សមករកផ្លូវត្រូវហើយធ្វើឲ្យមានសាមគ្គីភាពណានេះហើយគឺជាធាតុពិតនៃសាសនាអ៊ីស្លាមរបស់យើងសាសនាអ៊ីស្លាមនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងគឺត្រូវបានដាក់បំរាមជាទីបំផុតសម្រាប់អ្នកដែលសម្រាប់ជីវិតមនុស្ស សម្រាប់អ្នកដែលធ្វើឲ្យមនុស្សមានផលលំបាកសម្រាប់អ្នកដែលបំពានទៅកាន់មនុស្សនេះនៅក្នុងសាសនាអ៊ីស្លាមបំរាមច្បាប់គឺហាមឃាត់ជាដាច់ខាតនេះយើងនិយាយអត់តន់ដល់ថ្នាក់សម្រាប់មនុស្សទេណាយើងនិយាយតកតងតែនឹងសិទ្ធនិយាយតកតងទៅនឹងការបំពានទេគឺនៅក្នុងសាសនាអ៊ីស្លាមត្រូវបានហាមឃាត់ជាដាច់ខាតទោះបីនៅចំនួនជាការីសាឡឡោះអាឡៃវិសាឡាំក៏ដោយក៏អល់ឡោះជាម្ចាស់ បញ្ជាឲ្យគាត់អំពាវនាវមនុស្សមកកាន់សាសនាអ៊ីស្លាមដោយគតិបណ្ឌិតដោយពាក្យសម្ដីល្អដោយពាក្យសម្ដីដែលមានសីលធម៌ល្អដែរមិនមែនឲ្យជាការីសាឡឡោះអាឡៃវិសាឡាំយកកំបិតឲ្យទៅភ្ជុំកគេឲ្យគេព្រមចូលសាសនាអ៊ីស្លាមនោះទេណាដូច្នេះខមមិនដែលខ្ញុំដាក់នេះបងប្អូនរបស់យើងឃើញហើយគឺ គាត់បានចោទជាសំណួរសួរបើយើងមើលទៅគឺជាការមើលងាយក៏ដូចជាលៀបពណ៌មកកាន់សាសនាអ៊ីស្លាមរបស់យើងផងដែរណាសង្ឃឹមថាបងប្អូនរបស់យើងដែលតែងតែចូលខមមិនគឺគាត់មានការត្រិះរិះពិចារណាបើសិនជាគាត់ចង់សួរគាត់ចង់បញ្ចេញមតិប្រើនៅវិជ្ជាជីវៈប្រើនៅសិលធម៌ផងមិនមែនគិតថាខឹងមកចំពោះសាសនាអ៊ីស្លាមហើយចូលទៅប្រើពាក្យអសុរោះសតៈចេះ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 ខ្ញុំខ្ជិលនិយាយ ណាមានច្រើនរាប់រយខមមិនដែលគាត់មើលងាយមកកាន់សាសនាអ៊ីស្លាមប៉ុន្តែខ្ញុំមិនលើកទេថាគាត់ស្ថិតនៅក្នុងសាសនាណានោះទេដូច្នេះខ្ញុំសូមលើកយកនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ហើយនឹងប្រសាសន៍របស់ជាការីសាឡឡោះអាឡៃវិសាឡាំផងដែរដើម្បីជាការបញ្ជាក់ជាភស្តុតាងប្រាប់ទៅកាន់បងប្អូនរបស់យើងដែលជាអ្នកអ៊ីស្លាមឬក៏អ្នកដែលមិនអ៊ីស្លាម នៅក្នុងបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាទៅក្នុងសូរ៉ាអាន-នាស់អាយ៉ាទី 125 អល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាអូដូអ៊ូអ៊ីឡាសាប៊ីលរ៉ាប៊ីកបិលហិកម៉ាវលម៉ៅវ៉ៃដាហាសានាវ៉ាជាតលហុំបិលឡាទីហ៊ីអាហ្សានអ៊ីឡាអាខិរិលអាយាអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថា អូដូអ៊ូចូលអ្នកអមហម្មាត់អំពាវនាវដាវ៉ាទៅកាន់មនុស្សណាដាវ៉ាដល់របៀបណាអំពាវនាវមនុស្សដល់របៀបណាអ៊ីឡាសាប៊ីលរ៉ាប៊ីកទៅកាន់មាគារបស់អល់ឡោះជាម្ចាស់បិលហិកម៉ាដោយគតិបណ្ឌិតហើយនឹងប្រៀនប្រដៅតាមវិធីសាស្ត្រល្អផងចុះណាហើយចូលអ្នកចូលជែកជាមួយនឹងពួកគេដោយ មជ្ឈបាយដែលល្អប្រសើរបំផុត មជ្ឈបាយណាដែលល្អល្អ
និយាយនៅពាក្យសម្ដីដែលល្អនិយាយនៅពាក្យសម្ដីដែលប្រើនៃកតិបណ្ឌិតព្រានបណ្ដាលអប់រំណានេះគឺជាសិលធម៌នៅក្នុងសាសនាអ៊ីស្លាមរបស់យើងអល់ឡោះជាម្ចាស់របស់យើងបានបញ្ជាឲ្យជាការីសិលឡោះមកនៅសាលាមអំពាវនាវមនុស្សមិនមែនដោយអំពើហិង្សាមិនមែនដោយការកាប់ចាក់មិនមែនដោយការសង្គ្រាមមិនមែនដោយភេរវកម្មនោះទេអល់ឡោះជាការីបានបញ្ជាព្យាការីឲ្យគាត់អំពាវនាវមនុស្សមកកាន់សាសនារបស់ទ្រង់ដោយកតិបណ្ឌិតដែលការព្រៀនបដៅដល់ល្អហើយបើសិនជាត្រូវការចែកគ្នាគឺចែកដោយវិធីសាស្ត្រណាស់ដល់ល្អបំផុតជាមនុស្សពួកគេនេះគឺជាសាសនាអ៊ីស្លាមបង្រៀនមនុស្សបែបនេះមិនមែនដោយពាក្យចចាមអារ៉ាមដែលបងប្អូនតែងតែលៀបពណ៌នោះទេ នៅក្នុងបន្ទូររបស់អល់ឡោះស៊ុបហានាហូវតាឡាមួយទៀតនៅក្នុងសូរ៉ាទុលអាំបីអាយ៉ាទី 107 អូស បិលឡាហ៍ មិនាស ឃៃតានិរ រ៉ាជីម វ៉ាម៉ា អរសលណា កា អ៊ីឡា រ៉ហ្មតាន លិល អាឡាមីន អល់ឡោះ ស៊ុបហានាហូវ តាឡា បាន មាន បន្ទូល ថា យើង មិន ចាត់ តាំង អ្នក នោះ ទេ ណា លើក លែង តែ ផ្ដល់ នៅ ក្តី មេត្តា ករុណា ទៅ កាន់ មនុស្ស លោក អល់ឡោះ ជា ម្ចាស់ មិន បាន មិន ចាត់ តាំង ជា ការី មូហាម៉ាត់ ទេ ប៉ុន្តែផ្ទុយទៅវិញការចាត់តាំងរបស់ទ្រង់គឺដើម្បីធ្វើឲ្យមានរ៉ហ្មាត់ធ្វើឲ្យផ្ដល់នៅក្តីមេត្តាករុណាទៅកាន់មនុស្សលោកទេមិនមែនចាត់តាំងជាការីមូហាម៉ាត់ដើម្បីអំពាវនាវមនុស្សទៅកាន់ភាពអវិជ្ជមានទេណាទៅកាន់វិជ្ជមានធ្វើឲ្យល្អធ្វើឲ្យសង្គមមួយមានក្តីមេត្តាករុណាធ្វើឲ្យសង្គមមួយមានសន្តិភាពនេះគឺជាការបង្រៀនរបស់សាសនាអ៊ីស្លាមមកយើង នៅក្នុងបន្ទូររបស់អល់ឡោះស៊ុបហានាហូវតាឡាមួយទៀតនៅក្នុងសូរ៉ាទុលម៉ាអ៊ីដាអាយ៉ាទី 32 من قتل نفسا بغير نفس او فساد في الارض فكانما قتل الناس جميعا ومن احياها فكانما احيا الناس جميعا الله បាន មានបន្ទូល ថា អ្នក ណា ហើ ដែល វា សម្លាប់ មនុស្ស ម្នាក់ bigair nafsin dai khmien mul haet na neu sok sok manu ot dang ai phong ot mien toh ai phong te da samlap ke allah ban mien bontu banta tit tha keu priep bai do chi ke nang hak bai do chi ke samlap manu tang os chang ba ke samlap manu mneak dai khmien haet phol priep bai do chi ke samlap manu tang os hai ba san na chi ke chuoy manu mneak ណា បើ សិន ណា គេ ជួយ សង្គ្រោះ បាន មនុស្ស ម្នាក់ ណា ប្រៀប បី ដូច ជា គេ បាន ជួយ សង្គ្រោះ មនុស្ស ទាំង អស់ ណា នេះ ស្ថិត នៅ លើ ផល បុណ្យ អញ្ចឹង បាន និយាយ ថា នៅ ក្នុង សាសនា អ៊ីស្លាម គឺ ព្យាយាម បង្រៀន មនុស្ស ឲ្យ ធ្វើ ល្អ ព្យាយាម បង្រៀន មនុស្ស ឲ្យ ចេះ ស្រ ឡាញ់ គ្នា មិន មែន ឲ្យ ធ្វើ សង្គ្រាម ដាក់ គ្នា ទេ ណា ហើយ បង ប្អូន ចេះ តែ ថា សាសនា អ៊ីស្លាម បង្រៀន មនុស្ស ឲ្យ ធ្វើ សង្គ្រាម ភេរវកម្ម ភេរវកម្ម អី ណា សាសនា អ៊ីស្លាម គឺ សាសនា ដែល ជ្រុល និយម បងប្អូនអត់កើតបងប្អូនអត់ដឹងណានេះគឺជាច្បាប់នៅក្នុងសាសនាអ៊ីស្លាមដូចអ្វីដែលខ្ញុំបានបង្ហាញទៅកាន់បងប្អូនរបស់យើងទាំងអស់គ្នាសង្ឃឹមថាពេលនេះទៅបងប្អូនរបស់យើងជាអ្នកអ៊ីស្លាមមិនមែនអ៊ីស្លាមសាសនាផ្សេងក៏ដោយនៅពេលដែលគាត់ដឹងហើយសង្ឃឹមថាគាត់បានយល់ថាច្បាប់នៅក្នុងសាសនាអ៊ីស្លាមបែបនេះហើយចុះអ្នកដែលនៅក្នុងសាសនាអ៊ីស្លាមដែលគាត់ធ្វើបែបហ្នឹងដែលគាត់ធ្វើខុសអំពីច្បាប់សាស
ះជួនកាលគេយកសាសនាមកដើម្បីតែបាំងមុខតែប៉ុណ្ណោះណាជួនកាលមនុស្សពុទ្ធបុត្រយកសាសនាអ៊ីស្លាមធ្វើបាំងមុខចឹងទៅប៉ុន្តែធាតពិតគេមិនមែនជាសាសនាអ៊ីស្លាមចឹងទៅជាករិះសលឡោះអាឡៃសលាមបានប្រសាសន៍ទាំងក្នុងរីវាយ៉ាតអ៊ីម៉ាំអះម៉ាត់អ៊ីប្នុវៃអ៊ីប្នុម៉ាជាណាប៊ីសលឡោះបានប្រសាសន៍ថាឡាដារ៉ារ៉ាវ៉ាឡាឌីរ៉ារ៉ានជាករិះសលឡោះអាឡៃសលាមមានប្រសាសន៍ថាឡាដារ៉ារ៉ាកុំធ្វើឲ្យខ្លួនរបស់យើងមានគ្រោះថ្នាក់ហើយកុំធ្វើឲ្យអ្នកដទៃមានគ្រោះថ្នាក់អត់សោះណាសំបីតែយើងធ្វើបាបខ្លួនឯងក៏បានយើងធ្វើបាបអ្នកដទៃក៏បានដែរណានេះគឺជាច្បាប់គឺជាសិទ្ធិនៅក្នុងសាសនាអ៊ីស្លាមរបស់យើងណាមិនមែនសម្រាប់មនុស្សបានមុនទេណាណាចូលពិចារណាឲ្យបានមកចប់មុននឹងវាតម្លៃមុននឹងបញ្ចេញមតិ
chỉ bị xét comment đã nhóm bạn đã này sẽ không thật quát mình cạc nhỏ rồi lực lãng vĩnh sẽ không thật quát cứ chỉ mình đủ đá lực rái bà sân chỉ quát trong bà chanh mặt tế quát prao nơi sẽ tế xa phá nhạc rồi bà quát lãng vĩnh nè cùng chọt bà cán cùng liếp bố mà cán sơ sản Islam đã kìm hình hai phát bà bì Alhamdulillah mong phụ tạo chi tiết sân lãnh để cho sân tạo bà tiên bà này mong phụ bà nhận tạo khả nhìn dấu chú bán cùng phê chú trả đồng lệnh nó xa mùi này thực cánh mong phụ bà hiếm sáng tiết đã quát mặt đấng ở quát bản phư, ở quát bản dốt đừng ông Pi ở quay đại trước mắt bức nô sản Islam ở dừng ông Pi thả ta Allah chưa mà cha bằng một riêng mà nước mắt nà chứ cái sao Allah hoa Islam bằng một riêng mà nước mắt nà hả mình mến một riêng mà nước ai phơi nơi phía rộng có nông ca anh vọt phía rộng cam người tình hỏi sản xuất Islam có mình mến chứ sản xuất để chú đi giống một đây sản xuất Islam al-Islam al-Wasati cứ chứ sản xuất để thôn cả đạp mình chưa lôi bếc hai có mình ăn bếc nè đối với sự công tác bằng phần bảo nhận tạo khẩn đi chỗ bác cùng thầy chủ trạng đồng lệnh nước xa mới đi thực hành bằng phần Islam bằng nhận tạo tất cả cho like share follow page và dân vật tạo lập một chút kinh nơi video khả rời wa billahi taufiq wa lhidayah wa salamu alaikum wa rahmatullahi wa barakatuh.